ដាក់ទេសឲ្យព្រោះតិចទៅ វិធីសាស្ត្រកសាងផ្លូវជីវិតឲ្យល្អមាន5យ៉ាងតាមពុទ្ធដីកាណាញោមណា។ មិនវិធីសាស្ត្រជោគជ័យទេ អាត្មាមិនគ្រូជោគជ័យទេ តែលើកពីវិធីសាស្ត្រកសាងជីវិតនៅក្នុងផ្លូវល្អ5យ៉ាង។ ចង់ឲ្យជីវិតល្អដែរ ហ្នឹងហើយ ចង់ឲ្យល្អ បើចង់ឲ្យជីវិតល្អ តើតែយើងថែរក្សាជីវិតនឹងឲ្យបាននៅក្នុងផ្លូវល្អ មែនទេញាតិញោមណា? ចឹងអាត្មាលើកឡើងមកមានចំណុច5យ៉ាង។ ទី1 ព្យាយាមសិក្សាយល់ដឹង ព្យាយាមសិក្សាយល់ដឹង ទីម៉ាន ទីម៉ានមិញ ទី1 ទី2ហ៎ 1ហ៎ អើ1 1 1 ចង់វែងលោចាស់ហើយ។ ទី2 មានការអត់ធ្មត់ អត់ធ្មត់ណា អត់ធ្មត់ភាសាបាលីថាម៉េច? អត់ធន់ ខ្មែរមិនដែលចេះពាក្យត្រឡប់ពីអត់ធន់ ភាសាបាលីថាម៉េច? ខន្តី ខន្តី អត់ធន់ ឃើញទេញោម? ទីម៉ានមិញ? ទី2។ ទី3 ប្រកាន់ភាពសច្ចធម៌ ហ្នឹងហើយ ឬហៅថាមានសច្ចៈ ឬប្រកាន់ភ្ជាប់នៅសច្ចធម៌ ទីម៉ានមិញ? ទី3ហើយ។ ទី4 មានកតញ្ញូណា មានកតញ្ញូ កតញ្ញូប្រែថាម៉េច? ដឹងគុណ។ ទី5 រស់នៅមានគុណធម៌ សិលធម៌ សុជីវធម៌ 5នៅហើយ។ អាត្មាលើកមកមិញម៉ាន5 លើគ្រប់5នៅ គ្រប់នៅ គ្រប់ហ៎ហ្នឹង។ បើគ្រប់ចប់ធម៌ប៉ុណ្ណឹងចោះ ចឹងអានេះហៅថាវិធីសាស្ត្រក្នុងការកសាងផ្លូវជីវិតឲ្យល្អ។ ចង់ឲ្យជីវិតល្អ តើលោកបញ្ជាក់ថា តើតែធ្វើតាមវិធីសាស្ត្រ5យ៉ាងនេះណាញោមណា នឹងជីវិតល្អ។ បើនៅស្ងៀមបន់ឲ្យជីវិតល្អ អត់ល្អទេ គ្មានអ្វីដែលបានមកអំពីការបន់ស្រន់នេះ មែនទេញោមណា? ហើយធ្លាប់បន់ទេ? ធ្លាប់ហើយ។ បន់បានទេ? អត់ហើយ។ នៅបន់ទេ? នៅ។ ចេះបើដឹងអត់បាន បន់អី ចេះតែអាគុំសំអាយោ ចេះសំសំទៅ មែនទេញោមណែ? តែបើសួរថា បើបន់ស្រណសូមឲ្យជីវិតខ្ញុំនឹងល្អ បើអត់ធ្វើអីសោះ វាល្អទេ? ល្អទេ? អត់។ ឥឡូវញោមដាំដូង ប៉ិនមិនស្រោចទឹក មិនដាក់ជី ទុកចោលនឹងល្អហ៎? សាកមើលដឹងហ៎។ អេក្រៃលោបុរាណថា ពូជល្អដាក់លើថ្មក៏ដុះ មិនដឹងហ្នឹងហ្នឹង ញាតិញោមអើយ អើយញាតិញោម ពូជល្អដាក់លើថ្មក៏ដុះ មិនបើមិនថែ មិនស្រោចទឹក មិនដាក់ជី មិនខ្ចីរស់ទេ មែនទេញោម? អើបើរស់ដែរញោម វារស់តាំងតដាបទៅរស់ណា មែនទេញាតិញោម? ចុះបើបន់ស្រន់ ទេវតាអើយ ទេវតាជួយនាំមាសប្រប៉ិនដូងទុំឲ្យខ្ញុំផង ខ្ញុំរាល់ថ្ងៃខ្ជិលរស់ស៊ីអា សង្ឃឹមលើទេវតាឯងហើយ ជួយយកមាសមកហើយ។ បើបន់បានអញ្ចឹងណា អត់មានអ្នកក្រមួយទេ ហើយអាត្មាក៏អត់ឲ្យញោមមកវត្តដែរ ចាក់សោទ្វារ ហើយអង្គុយបន់មួយលោកគ្រប់អង្គ ហើយមួយអង្គបានដូងទុំមួយសមាសប៉ុណ្ណេះ ចុះបើ345អង្គ ម្នាក់មាសប៉ុណ្ណដូងទុំទៅណាហ្នឹង? បើសុំបានណាញោមណា មែនទេញោម? តែសុំបានទេ? អត់។ បុរាណលោកថាអញ្ចេះលោកថាចេះពីរៀនមានពីរកបើមិនរៀនអត់ចេះបើមិនរកអត់មានឃើញទេចេះពីរៀនមានពីរកបើមិនរៀនអត់ចេះបើមិនរកអត់មានអញ្ចឹងបើយើងសុំឲ្យជប់មិនឲ្យបានចេះហ្មងអត់មានទេមែនទេញាតិញោមណាណាញោមណាមកអំពីដោយសារតែជប់វាមិនបានហ្នឹងហើយទៅបានលោកម្ចាស់ថ្លៃគ្រប់អង្គនេះលោកមកសំណាក់គង់នៅទីនេះដើម្បីបានការសិក្សារៀនសូត្រមែនទេញាតិញោមតែបើអាត្មាអាចបញ្ចូលបានគឺអាត្មាត្រូវបញ្ចូលយកលោកមួយអង្គបញ្ចូលដូច memory អញ្ចឹងណាបើបញ្ចូលបានណាបញ្ចូលឲ្យផ្ទះវិញបញ្ចូលឲ្យផ្ទះវិញតែអត់បានតើតែខំមែនទេញាតិញោមណាការងារទាំងឡាយសម្រេចដោយការព្យាយាមមិនមែនបានភ្លាមតាមចិត្តនឹកគិតឃើញទេឬដេកប្រងើយផ្សងការពិតដល់ខ្សែជីវិតក៏ឥតបានសុខសត្វមរឹករស់នៅពាសពេញព្រៃតែសត្វរាជសីដេកស្រមុកតើមរឹកឯណាមកបោលសម្រុកដើម្បីបញ្ចុកឲ្យរាជសីមែនទេញាតិញោមចឹងដូចគ្នាចង់ឲ្យជីវិតនឹងល្អមិនមែនចេះតែនៅបន់ស្រន់បានទេមែនទេញោមបន់ស្រន់អត់បានទេបាទចឹងតើតែដើរតាមវិធីសាស្ត្រ5យ៉ាងនេះទី1ខំប្រឹងសិក្សារៀនសូត្រស្វែងយល់ចាឥឡូវញោមចាស់ហើយទៅរៀននៅណាឥឡូវនេះពាក្យថារៀនមាន2រៀនទី1រៀនក្នុងសាលារៀនទី2រៀនក្រៅសាលាឃើញរៀនមាន2ហ៎ក្នុងសាលាមួយក្រៅសាលាមួយអ្នករៀនក្នុងសាលាណោះថ្នាក់មត្តេយ្យថ្នាក់បឋមថ្នាក់អនុថ្នាក់វិទ្យាល័យថ្នាក់បរិញ្ញាបត្រថ្នាក់អនុបណ្ឌិតថ្នាក់បណ្ឌិតនិងអ្នករៀនក្នុងសាលាតែមុខនេះមុខរៀនក្រៅសាលាហេតុអីដូចជារៀនអប់រំចិត្តមានសាលាណារៀនអប់រំចិត្តមែនទេញាតិញោមនេះឥឡូវពងរៀនអប់រំចិត្តឲ្យចិត្តនឹងកុំកាចពេកឲ្យចិត្តនឹងស្លូតឲ្យចិត្តនឹងកុំងាកឆាប់ខឹងពេកឲ្យចិត្តនឹងកុំចេះតែងោតាមតែអំពើចិត្តឯងនោះគេនេះអានឹងរៀនមានសាលាឯងអត់ទេឥឡូវពងរៀនមែនទេញាតិញោមណារៀនមួយទៀតគឺរៀននិយាយព្រោះនិយាយព្រោះអារៀននិយាយក្នុងថ្នាក់រឿងផ្សេងអារៀនឥឡូវនេះរៀននិយាយអីព្រោះកុំហាឡើងមកទាំងបថៅទាំងបថៅទាំងកថោទាំងកថោអ្នកសៀមរាបដែលឮពាក្យហ្នឹងដែរនិយាយមកដូចជះមកកថោដែលឮដែរដែលឮដែរអ្នកប្រទីមានជ័យច្រឡំសៀមរាបដែលឮឯពាក្យហ្នឹងវាសំដីយីប៉ែនោះអាក្រក់ណាស់វៃទេហ៎និយាយមកមួយម៉ាត់ដូចជះមកទាំងកថោទាំងកថោណាដែលឮដែរហ្នឹងអញ្ចឹងរៀននិយាយព្រោះអត់មានសាលារៀនទេមែនទេញាតិញោមរៀននិយាយឲ្យព្រោះរៀនមួយទៀតរៀនហាត់ពុតកាយវាចាចិត្តឲ្យល្អឃើញទេញាតិញោមអញ្ចឹងយើងរៀនស្វែងយល់អាហ្នឹងដែលរៀនស្វែងយល់ហ្នឹងរៀនស្ដាប់ពធខ្លះទៅយកពធមកអប់រំខ្លួនយើងខ្លះទៅដើម្បីឲ្យជីវិតហ្នឹងកុំវាធ្លាក់ក្នុងរណ្ដៅជ្រៅពេកមែនទេញោមណោះស្ងាប់ដឹងអីមិនទេយើងអត់ទៅណាទៀតទេចប់ធម៌សម្រានហ្មងមែនទេញោមណាហ្នឹងហើយហើយអាត្មាទេសអត់យូរទេអត់យូរទេយ៉ាងច្រើនណាស់3ម៉ោងចប់។ លើ3ម៉ោងញោមសម្រានទៅញោមចេះសម្រានទៅស្មាចេះទេមានតោះអីបើក្តាលអីដាក់អស់ហើយញោមសម្រានទៅមានអីចុកចកេះចុកជង្គង់ស្មាចេះទេញោមចេះសម្រានទៅមានតោះអីចឹងព្យាយាមរៀននិងស្វែងយល់បើសម្រាប់អ្នករៀនសូត្រក្មេងៗចង់ឲ្យជីវិតល្អគ្មានអីក្រៅពីចំណេះដឹងទេញាតិញោមមែនទេញោមមកអត់ចំណេះដឹងជីវិតអត់ល្អទេចឹងបានខំប្រឹងទៅប្រឹងរៀនសូត្រកូនលោកព្រះអង្គឬក៏ប្អូនខំប្រឹងរៀនដើម្បីឲ្យជីវិតល្អចឹងវិធីសាស្ត្រធ្វើឲ្យជីវិតល្អ5យ៉ាងចំណុចទី1ខំយ៉ាងម៉េចឲ្យមានចំណេះជីវិតល្អហើយបើអត់ចំណេះជីវិតមិនសូវល្អទេមែនទេញាតិញោមណាយល់ទី2អត់ធ្មត់ខន្តីអត់ធ្មត់រឿងរ៉ាវខ្លះអត់ធ្មត់បុរាណថាកុំស៊ីតាមឃ្លានកុំហ៊ានតាមចង់ដែលលឺដែរធ្លាប់លឺដែរកុំស៊ីតាមឃ្លានកុំហ៊ានតាមចង់អ្នកអាស៊ីតាមឃ្លាននេះស៊ីតដើរលេងចង់រួចមែនទេញោមណាច់ឃ្លានណាដាក់ឲ្យចង់អាយ៉ាស់ពោះហ្នឹងហើយស្អីក៏ដាក់ស្អីក៏ឆ្ងាញ់ស្អីឆ្ងាញ់យូរទៅកាពះយើងអត់សូវល្អចំណីខ្លះហូបទៅឡើងឈាមហ្មងចំណីខ្លះពិសាទៅទឹកនោមផ្អែមចំណីខ្លះពិសាទៅឡើងជាតិស្ករមែនទេញោមចឹងបានចាស់ថាកុំស៊ីតាមឃ្លានចឹងមានចំណុចខ្លះអត់ធ្មត់ខ្លះទៅណាញោមណាហ្នឹងហើយអត់ធ្មត់ខ្លះទៅអាយ៉ាអត់មិនបូលឡូវអាយ៉ាកំមុំមិនម៉ាយណានេះដល់វគ្គវាទេម្ដងម៉ានដងប៉ុណ្ណឹងអញ្ចឹងនិយាយស្ដាប់គ្នាគេថាគេថាមិនប៉ុណ្ណឹងអញ្ចឹងកុំស៊ីតាមឃ្លានអត់ធ្មត់ខ្លះមែនទេញាតិញោមយើងអត់ធ្មត់ត្រូវអត់ធ្មត់ណារឿងខ្លះអត់ធ្មត់នាំឲ្យបានសុខស្ងប់ណាញោមណារឿងខ្លះមិនអត់ធ្មត់ទេបញ្ហាច្រើនណាស់មែនទេញាតិញោមអត់ធ្មត់បានអត់ធ្មត់ទ្រាំមែនទេញោមណាទ្រាំដូចបុរាណលោកថាអញ្ចេះលោកថាបើមិននិយាយក៏គេមិនថាគរដែរអញ្ចឹងរឿងខ្លះត្រូវនិយាយរឿងខ្លះមិននិយាយទ្រាំព្រោះនិយាយទៅវានាំរឿងទ្រាំមែនទេញោមទ្រាំព្រោះនិយាយទៅនាំរឿងដដែលនិយាយទៅអីទ្រាំទៅមែនទេញោមហ៎តិចយើងលឺរឿងខ្លះបើអាចថ្លង់បានថ្លង់ហ្មងធ្វើមិនលឺហ្មងអត់ធ្មត់បានអត់ធ្មត់មែនទេញោមធ្វើមិនលឺហ្មងមិននិយាយមិនលឺភ្នែកត្រូវខ្វាក់ទៅមិនឃើញណាញោមណាឃើញដែរបើធ្វើមិនឃើញឃើញទេអាធ្វើមិនឃើញហ្នឹងហើយចំណុចខ្លះយើងអត់ធ្មត់បានសុខចម្រើនអត់ធ្មត់មិនបាននាំបញ្ហាច្រើនជីវិតគ្រួសារក៏ចឹងដែរណាញោមណាមែនទេញោមណោះអត់ធ្មត់អត់បានបែកទូទស្សន៍អស់អត់ធ្មត់អត់បានបែកទូរស័ព្ទអស់មែនទេញោមអត់ធ្មត់មិនបានមិនដឹងខូចអីទៀតចឹងមានតែអត់ធ្មត់ណាញោមណាពាក្យថាអត់ធន់ហ្នឹងគឺអត់ធ្មត់នៅអ្វីដែលអាចអត់ធន់បានចឹងជីវិតហ្នឹងវាដល់នៅសេចក្តីល្អហើយមែនទេញាតិញោមដូចលោកម្ចាស់ថ្លៃគ្រប់អង្គមកនៅមកកន្លែងហើយអាចអត់ធ្មត់បានអត់ធ្មត់ដើម្បីអីដើម្បីរៀនសូត្រអត់ធ្មត់បានរៀនបានជោគជ័យអត់ធ្មត់បានសឹកទៅវិញហើយប៉ុន្តែនេះសឹកទៅចប់ហើយដឹងតែធ្វើអីទេអញ្ចឹងបើអត់ធ្មត់បានចាំពេញកំឡោះទៅវិញទៅល្អដែរបើពិបាកណាស់ណាញោមណា នេះអាត្មាប្រាប់កូនចៅអាត្មាចឹងថាបើពិបាកណាស់កំឡោះចាំសឹកត្រំសិនណាព្រោះយើងនៅតូចពេញកំឡោះបើយើងទៅធ្វើការលីសែងអីក៏បានអត់រំលោភសិទ្ធិកុមារឃើញទេពេញកន្លោះបើទៅលីស៊ីម៉ង់លីរៀបឥដ្ឋរៀបដែករៀបស្អីបានទោះយើងអត់ចេះយើងអាចមានជំនាញហ្នឹងណាបានអត់រំលោភសិទ្ធិកុមារតែឥឡូវបើប្រងទៅ8ឆ្នាំ9ឆ្នាំមកដណ្ដប់ទៅបំផ្លាញអនាគតខ្លួនឯងទេមែនទេញោមណាអញ្ចឹងអត់ធ្មត់បានជីវិតល្អអត់ធ្មត់មិនបានជីវិតអត់ល្អទីម៉ានមិញ3ឯ2 2ឯ3 2ឯចូល3ឯហេដូច4ណាហ៎ចឹងទី3ប្រកាន់នៅសច្ចធម៌ប្រកាន់នៅភាពទៀងត្រង់ណាញោមណាកុំបន្លំគេកុំប្រលើសគេអាពាក្យថាកុំបន្លំហើយកុំប្រលើសអ្នកខ្លះនិយាយប្រលើសរហូតដឹង5និយាយ10អាហ្នឹងច្រើនតែប្រលើសមែនទេញោមដឹង5ហើយដល់និយាយ10អ្នកខ្លះដឹង5មិននិយាយ10និយាយ40ដឹង5ក៏និយាយ40ប្រលើសហើយកុំកេងប្រវាញ់ឲ្យត្រង់គ្នាណាញាតិញោមបើមនុស្សយើងម្នាក់ម្នាក់ត្រង់គ្នាអាត្មាជឿថាកក៏ត្រង់ខត្រង់ខេត្តនេះខេត្តនោះស្រុកនេះស្រុកមកប្រទេសកម្ពុជាគឺជាមនុស្សដែលស្មោះត្រង់នឹងគ្នាសំបីតែទុករបស់ចោលគេមិនយករបស់គ្នាដែរបើត្រង់ណាញាតិញោមណាតែណាស់តែមនុស្សមិនត្រង់ត្រង់វាតិចវាចវាច្រើនមែនទេញោមត្រង់តិចវាចច្រើនវាច្រើនណាស្លៀកពាក់សក៏នៅវាចដែរណាខ្លះពីថងយាមហើយនៅវាចទៀតណាពេលខ្លះណាញោមណាហ្នឹងហើយបើត្រង់អត់អីទេសច្ចភាពពិតប្រកបមិនអីទេតែណាស់តែវាចហ្នឹងហ្មងវាចឥឡូវហ្នឹងពេលខ្លះលោកក៏គេមិនសូវជឿដែរណាបិណ្ឌបាតតែមិនសូវថាលោកខ្លាយអាលោកមែនទេក៏ខ្លាយដែរលើមកពីអីមកពីច្រើនតែមិនមានសច្ចភាពទាំងអស់គ្នាណាញាតិញោមបើយើងមានសច្ចភាពស្មោះត្រង់ពិតត្រង់គ្នាអាត្មាជឿថាទុកទូរស័ព្ទចោលក៏អត់បាត់ដែរគិតតែហ្នឹងមិនមែនរបស់អញផងគេបញ្ចូលភ្លើងចោលគេនៅនឹងអីចឹងណារបស់គេចឹងណាទុកម៉ូតូចោលក៏អត់បាត់ដែរតែណាស់តែត្រង់វាតិចវាចវាច្រើនភ័យរហូតចឹងបានគុកហើយនឹងស្អីគុកហើយនឹងសោណាណាអ្នកបង្កើតគុកនឹងសោចោលអ្នកបង្កើតអោសុតយ៉ាងឆើតកើតចេញពីរោគឃើញទេញាតិញោមចឹងគុកហើយសោតើមានចោលបានគេបង្កើតបានចុះបើអត់ចោលគេធ្វើគុកមកធ្វើអីអត់ចោលគេធ្វើសោមកធ្វើអីគេធ្វើសោចាក់ទៅគេលោលោកចោលវាចូលហីមែនទេញោមណាចឹងគុកហើយនឹងសោចោលអ្នកបង្កើតអោសុតយ៉ាងឆើតកើតចេញពីរោគបើអត់មានរោគអត់មានថ្នាំពេទ្យទេមកពីមានរោគទៅបានមានថ្នាំពេទ្យមែនទេញាតិញោមមែនហ្នឹងអញ្ចឹងសច្ចភាពស្មោះត្រង់ណាញាតិញោមណាហើយបើគេមិនត្រង់ក៏ឲ្យទៅគេវាចទៅត្រង់តែយើងទៅមែនមិនចង់បានរបស់គេមិនលោភលន់គេមិននិយាយប្រលើសមិននិយាយប្រលើសមិនអុចអាលមិនញុះញង់មិនរុកឆ្កៀលឆ្កឹះឲ្យទាំងអស់គឺសច្ចភាពពិតប្រាកដណាណាមិនត្រង់ក៏ឲ្យចោះសំខាន់ត្រង់ខ្លួនយើងត្រង់មិនត្រង់កើតចេញពីខ្លួនយើងមុនគេមែនទេញោមខ្លួនយើងអ្នកធ្វើឲ្យត្រង់មុនគេអញ្ចឹងកើតចេញពីខ្លួនយើងគឺស្មោះត្រង់ដល់ខ្លួនយើងតែម្ដងយល់ទីម៉ានហើយទី3ចិត្តចប់ហើយទេទី4កតញ្ញូចេះដឹងគុណធ្វើជាមនុស្សគឺត្រូវតែចេះដឹងគុណចង់ឲ្យជីវិតយើងល្អគឺត្រូវតែជាអ្នកដឹងគុណកុំដូចពាក្យខ្មែរថាកុំដល់ត្រើយសើយគូត។ វាអាក្រក់ស្ដាប់ឯពេលហ្នឹងអាហ្នឹងគេដល់ត្រូវសោយគួរពេលខ្លះខំជួយជោគជួយចែវឧបត្ថម្ភឲ្យរហូតតគេបានជោគជ័យគេសោយគូតហ្នឹងបានគេថាគេមិនខ្វល់ពីយើងសំសួរគេឲ្យតាដឹងហើយគេឲ្យតាមសួរគេឲ្យអាហ្នឹងមកឯងទៀតដល់ពេលខ្លះណាអញ្ចឹងមកដល់ពេលខ្លះត្រូវតែជាអ្នកដឹងគុណទោះបីអ្នកដឹងឲ្យយើងស្អីក៏ដោយដឹងគុណអ្វីដែលយើងត្រូវដឹងគុណច្រើនណាស់ញាតិញោមមេដាបេដាគ្រូអាចារ្យឬក៏ព្រះមហាក្សត្រអីយើងដឹងហើយយើងដឹងថាសិតតែអ្នកមានគុណតែអ្នកដែលមានគុណតិចតួចបំផុតក៏ត្រូវតែដឹងគុណគេដែរការរួមរស់នៅជាមួយក្រុមគ្រួសារអត់ម៉ែអត់ឪក៏មានបងមែនទេញាតិញោមបើអត់បងអត់ប្អូនក៏មានអ្នកជិតខាងធ្លាប់បានសឡមួយចានបានអាវមួយបានស្បែកជើងមួយគូនៅហ្នឹងក៏គេអ្នកមានគុណមែនទេញាតិញោមគេអត់ដែលឲ្យអីសោះគេគ្រាន់តែប្រាប់យើងណាគេប្រាប់ថាណែទង្វើអញ្ចេះវាមិនល្អត្រូវធ្វើអញ្ចេះបានវាល្អប៉ុណ្ណឹងក៏គេអ្នកមានគុណឃើញទេញាតិញោមមានគុណមួយទៀតដីទឹកការរស់នៅក៏ជាអ្នកមានគុណលើយើងដែរបើរស់នៅលើផែនដីនៃដែនកម្ពុជារដ្ឋនេះគឺឈ្មោះថាកម្ពុជារដ្ឋនេះជាអ្នកមានគុណលើយើងដែរមែនទេញាតិញោមណាអញ្ចឹងយើងត្រូវធ្វើអីសងគុណនៅភពផែនដីដែលយើងបានរួមរស់នៅលើទីនេះមានកម្ពុជាយើងជាដើមដែលយើងកើតនៅលើទឹកដីយើងត្រូវកសាងនៅសេចក្តីល្អសេចក្តីថ្លៃថ្នូរដើម្បីឲ្យជាតិរបស់យើងមានសេចក្តីសុខសាន្តត្រានមែនទេញាតិញោមរស់ក្នុងសាសនាជាអ្នកមានគុណព្រះពុទ្ធសាសនាជាអ្នកមានគុណមិនធ្វើអីរឿងធំដុំក៏គួរក៏បីកំណំរឿងដល់ព្រះពុទ្ធសាសនាដែរមែនទេញោមណាហ្នឹងគេហៅថាមនុស្សល្អធ្វើជីវិតឲ្យល្អហ្នឹងតែម្ដងមែនទេញាតិញោមទីម៉ានទី4ដែរឃើញហើយឃើញចិត្តចប់ហ่ะទី5ចប់ហ่ะទី5ចង់ឲ្យជីវិតល្អប្រសើរពងខ្ពស់ថ្លៃថ្នូរគឺជាអ្នករស់នៅដោយមានគុណធម៌សិលធម៌និងសុជីវធម៌ឃើញទេគុណធម៌រស់នៅដោយមានគុណធម៌ស្គាល់ដំបូកស្គាល់ទួលចាស់ថាចឹងឲ្យស្គាល់ដំបូកស្គាល់ទួលស្គាល់ល្អស្គាល់អាក្រក់ស្គាល់ភ្លឺស្គាល់ល្ងិតស្គាល់សស្គាល់ខ្មៅមែនទេញាតិញោមហ្នឹងហើយគេហៅស្គាល់ដំបូកស្គាល់ទួលគុណធម៌ជាមនុស្សណាញោមណាមានសិលធម៌ឲ្យស្គាល់ការរស់នៅដោយល្អណាសិលធម៌រស់នៅមានចាស់មានទុំអ្នកចម្រើនដោយវ័យអ្នកចម្រើនដោយអាយុអ្នកចម្រើនដោយសីលធម៌សីលគុណមានអ្នកមានសិលអីចឹងទៅអាហ្នឹងសិលធម៌ការរស់នៅសុជីវធម៌ការចិញ្ចឹមជីវិតដែលត្រឹមត្រូវញាតិញោមសុជីវធម៌ការរស់នៅដែលចិញ្ចឹមជីវិតត្រូវហ្មងញាតិញោមត្រឹមត្រូវណាញ៉ាំងជីវិតដែលរស់នៅហ្នឹងឲ្យវាត្រឹមត្រូវហ្មងកុំឲ្យជីវិតរស់នៅហ្នឹងដូចជាដុនដាបណាស់រស់នៅដូចមានបានគេទេដូចមុនដូចយ៉ាប់ណាស់វេទនាណាស់កុំធ្វើម៉េចឲ្យមានសុជីវធម៌ក្នុងការរស់នៅផងមែនទេញាតិញោមញាតិញោមស្គាល់កុកទេកុកដែលឮចម្រៀងគេថាកុកហើតែឯងខ្លែងហើទាំងគូហ៎ដែលឮហ៎កុកហើតែឯងខ្លែងហើទាំងគូអូនណាយកុំទៅយូរក្រែងបងនេះបានគេណាអូនណាអាកុកហើតែឯងហ្នឹងគឺគេហើតែពួកកុកទេហើយញោមចំណាំមើលកុកទៅមួយខ្សែមែនទេញោមគេអត់មានហើជាមួយខ្លែងហើជាមួយស្អីគេទៅតែគ្នាគេណាញោមគឺពួកកុកហ្នឹងមកហើយគេមានបើថាមួយនាំមុខហើយចាំមើលអាក្រោយគេចាក់ក្បាច់មើលលើមេឃដែរឃើញទេឃើញវាចាក់ក្បាច់ឲ្យមើលហ៎មើលទៅតំណងណាស្មើនឹងមានន័យថាពួកកុកនេះរស់នៅមានរបៀបហ៎សំបីតែហើក៏មានមេមានកោយដែរមានរបៀបហ៎ចឹងសុជីវធម៌មនុស្សរស់នៅនេះឲ្យមានរបៀបដែរ ឲ្យស្គាល់ដបោកស្គាល់ទួលស្គាល់មេស្គាល់កោយស្គាល់ចាស់ស្គាល់ទុំស្គាល់អ្នកមានសិលស្គាល់អ្នកមានគុណមែនទេញាតិញោមហ្នឹងអញ្ចឹងបើគេហៅកុកហៅតែឯងមិនហៅតែមួយទេគេហៅតែគ្នាគេកុកហ្នឹងណាគេអត់មានអញញ៉ៃដូចសកាកែវដូចបជាវអីណាទេតែគេហៅគឺមានរបៀបអញ្ចឹងទៅត្រង់ភ្លឹងទៅកាច់ចេះទៅកាច់ចេះហើយមើលទៅឃើញទេឃើញស្អាតទេហ្នឹងអាហ្នឹងកុកហៅអញ្ចឹងណាញាតិញោមចាហើយស្អាតណាសមណាសមណាហ្នឹងកុកហៅតែឯងខ្លែងហៅទាំងគូខ្លែងគេមានគូតែខ្លែងហៅគេមានគូគេដែរឃើញទេណែបាទអូនណែកំទៅយូរក្រោយបងបានគេអាហ្នឹងគេថែមក្រោយទេហ្នឹងហើយប៉ុន្តែមនុស្សក៏គួរមានសុជីវធម៌ក្នុងការរស់នៅមិនគួរក៏បីអីអន់ជាងសត្វកុកដែរមែនទេញាតិញោមណាយើងមានកូនមានចៅមានដបោកមានទួលមានចាស់មានទុំមានអាណាព្យាបាលមានគ្រូមានម៉ែឪមានស្អីទាំងអស់អញ្ចឹងយើងរស់នៅក៏ដោយសុជីវធម៌ដែរមែនទេញាតិញោមអញ្ចឹងសរុបមកវិញ5យ៉ាងនេះជាវិធីសាស្ត្រដើម្បីធ្វើឲ្យជីវិតយើងរស់នៅដោយល្អដោយចំណុច5យ៉ាងទី1ប្រឹងរៀនសូត្រស្វែងយល់ណាញាតិញោមណាឯទី2អត់ធ្មត់អត់ធន់ស្មើនឹងខន្តីឯទី3ប្រកាន់នៅសច្ចធម៌ឯទី4មានកតញ្ញូដឹងគុណឯទី5មានគុណធម៌សិលធម៌សុជីវធម៌សូមអនុមោទនាចប់ហើយកុំឲ្យញោមមួយនឹងការសម្ដែងធម្មទេសនាប្រមាណប៉ុណ្ណេះលើសលុះខ្វះខាតយ៉ាងណាសូមញាតិញោមអភ័យទោសហើយសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាចុះបើយើងសួរថានរណាញាតញាតវាមានញាតចិត្តហើយញាតឆ្ងាយប៉ុន្តែញាតទាំងអស់ញាតចិត្តហៅថាញាត7សន្តានហើយញាតឆ្ងាយហៅថាញាតក្នុងសង្សារវដ្តញាត7សន្តានគេរាប់ពីខាងលើ3ពីខាងក្រោម3និងកណ្ដាល1 7ខាងលើ3រាប់ត្រឹមយាយទួតហើយតាទួតយាយទួតហើយតាទួត1សន្តានយាយហើយនឹងតា2សន្តានម៉ែហើយនឹងឪ3សន្តានដល់ពេលរាប់ពីក្រោម3គឺចៅទួតរបស់យើង4សន្តានចៅរបស់យើង5សន្តានកូនរបស់យើង6សន្តានហើយរាប់កណ្ដាលមួយគឺយើងនឹងមកគឺគ្រប់នឹងសន្តានទី7អាហ្នឹងគេហៅថាញាតចិត្តបើញាតចិត្តញាតចិត្តហ្នឹងគឺរាប់ក្នុងសន្តានទាំង7ហ្នឹងដល់តែញាតឆ្ងាយហៅថាញាតសង្សារវដ្តណែអាញាតសង្សារវដ្តហ្នឹងគឺជាញាតនិយាយរួមទៅទាំងអស់គ្នាហ្នឹងសុទ្ធតែញាតគ្នាទាំងអស់ក្នុងសង្សារវដ្តនេះទោះបីញោមថាមិនមែនក៏ត្រូវតែមែនដែរទោះបីញោមថាមិនមែនទេមិនដែលស្គាល់ក៏ត្រូវតែធ្លាប់ស្គាល់គ្នាដែរលើទេញាតិញោមអញ្ចឹងបើនិយាយពីសង្សារវដ្តធ្លាប់ជាឪពុកជាកូនជាម្ដាយជាកូនត្រឡប់ទៅត្រឡប់មកទៅវិញទៅមករហូតសង្សារវដ្តហ្នឹងកន្លែងវិលសង្សារៈហ្នឹងគឺវិលញាតិញោមវដ្តដាក់សង្សារៈហ្នឹងបានន័យថាជាកន្លែងវិលដូចកង់អាតេះចឹងឬមួយទៀតដូចតនិចនាឡិកាចឹងវិលចុះវិលឡើងមកដល់កន្លែងដែរវិលចុះវិលឡើងមកដល់កន្លែងដដែលធ្លាប់ជាបងជាប្អូនជាញាតិជាឪពុកជាម្ដាយអញ្ចឹងទាំងអស់គ្នាហ្នឹងណាញាតិញោមគឺនៅក្នុងសង្សារវដ្តហ្នឹង ញាតិញោមអើញាតិញោមដឹងយល់ប៉ុន្តែញាតិគឺឧទ្ទិសបានដល់ញាតិចាស់ឥឡូវអាត្មាឧទាហរណ៍ឲ្យញោមស្ដាប់មិញនិយាយពីញាតិមានពីរញាតិចិត្តហើយនិងញាតិឆ្ងាយឥឡូវបើញាតិចិត្តមិនទាន់ទៅណាតែញាតិឆ្ងាយគាត់ទៅណាឃើញទេញោមយាយទួតតាទួតមិនទាន់ស្លាប់យាយតាមិនទាន់ស្លាប់ម៉ែឪមិនទាន់ស្លាប់ចុះបើយើងធ្វើបុណ្យធ្វើទៅណាបើញាតិចិត្តមិនទាន់ទៅណាតែញាតិឆ្ងាយអាចទៅណាជាតួអាងដូចប្រែតជាញាតិរបស់ព្រះបាទពំពិសារាជដែលថាជាញាតិហ្នឹងមិនមែនញាតិពីជាតិមុនទេញាតិតាំងពី92កាប់មុនតាំងពីសម័យពុទ្ធផុសៈមកឯ92កាប់បានន័យថា92ផែនដីចឹងយើងគិតមើលត្រូវចដូន1ហើយចដូន2ហើយចដូន10000គិតមើលតាំងពីពុទ្ធផុសៈមកហើយមានប្រស្រ័យតាក់តងគ្នាជាញាតិអញ្ចឹងប្រស្រ័យគ្នាទៅវិញទៅមកអញ្ចឹងវាផ្លាត់ស្នៀតធ្លាក់ទៅកើតទីមិនសមរម្យកាលនោះទៅអត្តភាពជាប្រែតញោមគិតមើលគ្រាន់តែនៅឯប្រែតនោះតាំងពី92កាប់មុននៅនឹងរហូតអត់ទៅណាទេនៅនឹងរហូតរហូតដល់កាប់នេះគេហៅថាផតកាប់កាប់ញោមដែលនៅកាប់អាត្មាដែលនៅនេះហៅថាផតកាប់ចឹងនៅក្នុងកាប់នឹងឈ្មោះកាប់ថាផតកាប់ដែលមានពុទ្ធត្រាស់ខុសពីកាប់ផ្សេងគឺមានដល់ទៅ5ព្រះអង្គក្នុងកាប់ហ្នឹងណាក្នុងផតៈកាប់ហ្នឹងផតហ្នឹងផតចង្តផតៈហ្នឹងប្រែថាចម្រើនកាប់ដែលចម្រើនចឹងកាប់ហ្នឹងគឺមានដល់ទៅព្រះពុទ្ធ5ព្រះអង្គត្រាស់ក្នុងកាប់ទី92នេះបានពពួកញាតិហ្នឹងមកសួរព្រះពេលដែលព្រះអង្គត្រាស់ដឹងដំបូងគឺព្រះបាទព្រះសម្មាសម្ពុទ្ធបត្តមុត្តរៈសំទោសកោនិកមនោសួរព្រះអង្គថាក្នុងកាប់នេះខ្ញុំព្រះអង្គនឹងបានអាហារមកបរិភោគដែរទេពុទ្ធអង្គលោកថាមិនបានទេចាំមើលពុទ្ធជាន់ក្រោយទៀតទៅដល់ពេលព្រះពុទ្ធកកុសន្ធោលោកត្រាស់ដឹងសួរទៀតនឹងក្នុងកាប់នឹងដែរណាញាតិញោមណាថាមិនបានទេចាំមើលពុទ្ធក្រោយទៀតទៅដល់ពុទ្ធកសបៈអ្នកមុនពុទ្ធយើងមួយអង្គណាពុទ្ធពនាមកសបៈបានទេព្រះអង្គឃ្លានណាស់បានទេថាមិនបានទេចាំមើលពុទ្ធក្រោយទៀតទៅដល់ពុទ្ធប្រនាមសមណគោតមយើងនេះឥឡូវនេះពពួកប្រែតចូលទៅរកព្រះទៀតខ្ញុំព្រះអង្គបានអាហារបរិភោគទេព្រះអង្គពុទ្ធសមណគោតមព្រះអង្គត្រាស់ថាអ្នកទាំងឡាយនឹងបានអាហារបរិភោគនៅក្នុងសាសនាតថាគតនេះដោយសារតែញាតិរបស់អ្នកធ្វើបុណ្យបញ្ជូនទៅឲ្យអញ្ចឹងញោមត្រូវគិតថាប្រែតទៅរកញាតិឃើញណាញោមហើយញាតិកាលនោះមិនជាស្ដេចផែនដីណាជានាយស្មាននាយឃ្លាំងនាយអីនោះកាលពី92កាប់មុនណាដល់ពេលឮថាបានអាហារបរិភោគដោយសារតែញាតិធ្វើឲ្យនាំគ្នាលើកគ្នាទៅរកញាតិរបស់ខ្លួនគឺព្រះបាទពំពិសារាជជាស្ដេចផែនដីនៃក្រុងរាជក្រឹស ដែនមគធៈញោមតែយំស្រែកពេញទៅវាំងនោះញាតិញោមមិនធ្លាប់ឮរឿងហ្នឹងនោះតិចទៀតហ្នឹងខែកាន់បិណ្ឌជុំបិណ្ឌហ្នឹងឮនិយាយណែនេះញោមញាតិញោមហ្នឹងហើយយំស្រែកចឹងហើយសួរថាប្របាទពំវិសាស្គាល់ញាតិទេអត់ចេះសួរតែប្រែតស្គាល់ទេស្គាល់បើអត់ស្គាល់រឿងអីទៅយំនោះហ្នឹងណែនេះញោមស្គាល់ជាងចឹងសបញ្ជាក់ថាអាយុរបស់ប្រែតវែងណាស់វែងណាស់អាយុរបស់ទេវតាក៏វែងតែវែងអត់ដល់ប្រែតទេអត់ដល់នរកទេអាយុវែងឯយើងវិញអាយុខ្លីយើងហ្នឹងខ្លីជាងគេទៀតយើងហ្នឹងបាទញោមមានដែលស្ដាប់រឿងនាងបដិពោជិកាទេនៅតាវតឹងនាងហ្នឹងមានប្តីឈ្មោះមាលាភារីទេវបុត្រប៉ុន្តែបេះផ្កានៅសួនផ្កាឋានតាវតឹងស្រាប់អស់បុណ្យអស់អត់មានប្រាប់ទេណាអស់រលីងបុណ្យដល់អស់បុណ្យបាត់ឈឹងហ្មងចឹងបានគេសួរថាចុះខ្មោចទេវតាខ្មោចមែនមានខ្មោចទេទេវតាអស់បុណ្យបាត់ហ្មងចឹងពងតែនៅបេះផ្កាដើម្បីយកទៅថ្វាយព្រះស្វាមីនៅនឹងដើមផ្កានៃឋានតាវតឹងនឹងអស់បុណ្យស្រាប់អស់បុណ្យបាត់ឈឹងធ្លាក់មកចូលក្នុងផ្ទៃរបស់ស្ត្រីម្នាក់នៅក្បែរក្រុងសាវត្ថីឃើញទេញោមដល់ពេលកើតមកចាំជាតិអញជាប្រពន្ធរបស់មាលាភារីទេវបុត្រឥឡូវមកកើតមនុស្សមិនត្រូវទៅណាទៀតទេត្រូវតែធ្វើបុណ្យដើម្បីទៅជួបប្តីខ្ញុំវិញឃើញទេញោមខំប្រឹងគ្រាន់តែអាយុ6ដល់10តាំងពីតូចដល់6ដល់10រក្សាសិលសាងអំពើល្អអំពើបាបអត់ធ្វើហើយផ្ទះគាត់ហ្នឹងមានសាលាទានមួយតែនិមន្តព្រះសង្ឃមក8អង្គ16អង្គតាមថ្ងៃណាញោមតាមថ្ងៃដែលគាត់ជ្រះថ្លាហើយរាល់ការស្ដាប់ធម៌រាល់ការធ្វើចង្ហាន់រាល់ការសាងបុណ្យរបស់គាត់ថាសុំឲ្យបានផ្នែកបុណ្យនេះជាឧបនិស្ស័យបានជួបប្តីខ្ញុំវិញថាអញ្ចឹងញោមថាអញ្ចឹងរហូតឲ្យតែធ្វើបុណ្យនិយាយចាសុំឲ្យបានជួបប្តីគាត់វិញអាយុនៅមនុស្សហ្នឹងប្តីលឺអញ្ចឹងដល់ពេលមានប្តីលឺអញ្ចឹងអូយប្រពន្ធអញគេស្រឡាញ់អញឲ្យតែធ្វើបុណ្យសុំឲ្យជួបឯងរហូតប៉ុន្តែតាមពិតគេជួបប្តីគេនោះសោះមិនមែនជួបអីយើងសូមឲ្យជួបប្តីខ្ញុំវិញឃើញទេតែអញ្ចឹងឯងរហូតដល់អាយុ50បានកូន3ឬដាក់បាតព្រះសង្ឃហើយគាត់សមាទានឧបោសថសមាទានឧបោសថហើយគាត់ស្ដាប់ពធល្ងាចឡើងស្រាប់កើតជំងឺខ្យល់ស្លាប់មួយផ្លែតហ្នឹងទៅញោមស្លាប់មួយផ្លែតហ្នឹងអត់ចាំយូរស្រាប់ដល់ស្លាប់ហើយពីមនុស្សទៅបដិសន្ធិនៅលើដើមផ្កាហ្នឹងវិញស្រាប់មើលចុះមើលឡើងអីចាឯងមកវិញហ៎ប្រមូលផ្កាបាត់នាងទេពធីតាអស់អាលីងមិនទៅឯណាឃើញម្នាក់ឯងប្រមូលផ្កាក្រងផ្កាយកទៅថ្វាយព្រះស្វាមីទៅដល់ជួបមាលាភរីទេវបុត្រគាត់សួរហ្មងជានាងឯងបាត់មកព្រឹកអីទៅឯណាទៅមកឃើញទេញោមពាក្យហ្នឹងឯងដែលយើងដឹងថាអាយុទេវតាវាច្រើនណាស់ញោមណាចានាងឯងបាត់មកព្រឹកអីទៅឯណាទៅមកហ្នឹងមិនបានមកក្រោយគេអញ្ចឹងញាក់ខ្លួនព្រើតណាញោមអោណឯងទៅកើតមនុស្សហើយមានទាំងកូន3 4នាក់មានទាំងប្តីទៀតគេអត់ដឹងស្រាប់តែហើយមកសួរឯងបាត់មកព្រឹកអីទៅឯណាសង្វេគខ្លួនឯងកើតចិត្តសង្វេគ សង្វេគខ្លួនឯងហើយក៏ទៅប្រាប់ស្វាមីថាខ្ញុំម្ចាស់អត់បានទៅណាទេខ្ញុំម្ចាស់អាក្រងផ្កាហ្នឹងស្រាប់តែបុណ្យវាអស់ទៅអស់បុណ្យនោះខ្ញុំម្ចាស់ធ្លាក់ទៅកើតមនុស្សឯណោះតែដោយសារដឹងពេលវេលាតាន់ទៅកើតមនុស្សមានព្រះសម្មាសម្ពុទ្ធមានភិក្ខុសង្ឃនៅសាវត្ថីនឹងស្រាប់ខ្ញុំម្ចាស់បំពេញបុណ្យមករកព្រះស្វាមីវិញអញ្ចឹងបានអាយុប្រហែលជា50ហ្នឹងខ្ញុំម្ចាស់ស្លាប់ទៅស្លាប់មុនហ្នឹងមិញហ្នឹងហើយដល់ពេលស្លាប់ហើយមកបដិសន្ធិនៅកន្លែងដើមផ្កានឹងវិញអញ្ចឹងខ្ញុំម្ចាស់អត់មានទៅណាទេរវល់ទៅកើតមនុស្សបានមាលាភិរីទេវបុត្រហ្នឹងគេថាអោណោតាមពិតមនុស្សអាយុខ្លីណាស់ណោះអាយុខ្លី50ឆ្នាំមកព្រឹកនៅឯនេះ50ឆ្នាំអញ្ចឹងហើយមនុស្សអាយុខ្លីហើយមិនបាននាំគ្នាប្រមាទម្លេះទេវតាគេថាអញ្ចឹងណាញោមញាតិញោមអ្នកប្រៃហូអ្នកស្ដាប់ទេវតាគេឌឺឲ្យយើងមកឃើញនៅក្នុងធម្មបទដល់អានចំកន្លែងហ្នឹងទៅភ្ញាក់ខ្លួនព្រឹកទេវតាពងស្ដីឲ្យយើងមនុស្សអាយុខ្លីហើយប្រមាទទៀតប្រមាទម្លេះចង់បានន័យថាអាយុបានតែ50មកព្រឹកគេបើបាន100បានមួយយប់មួយថ្ងៃគេហើយអីក៏ប្រមាទអីទៀតបើអាយុខ្លីប៉ុណ្ណឹងមិនក៏មិនប្រឹងមិនព្រមសន្សំបុណ្យកុសលនឹងផងសាងល្អនឹងផងបែរទៅជាសាងអាក្រក់ថែមទៀតទាំងខ្លួនឯងអាយុខ្លីហើយទេញាតិញោមអញ្ចឹងស្ដាប់ទេវតានិយាយដើមយើងហើយទេសឲ្យទេវតានឹងលឺវិញតែនិយាយដើមពួកយើងគេនៅហ្នឹងគេមានមកវិញណាគេនៅតែហ្នឹងដដែលតាហើយនាងហ្នឹងទៅកាលព្រះនៅណាញាតិញោមមានតាន់យូរឯណាទៅ2000ឆ្នាំជាងណាហើយបើគិតមួយយប់មួយថ្ងៃគេវាស្មើ100ឆ្នាំយើងហើយបើ2500ឆ្នាំវាស្មើ25ថ្ងៃមែនទេលោកចាទៅ25ថ្ងៃមិនទាន់ដល់មួយខែណាអញ្ចឹងនិយាយដើមយើងទៅនិយាយដើមថ្ងៃមុនមិនទាន់ដល់មួយខែហើយដល់គេនិយាយអញ្ចឹងយើងថយមកគិតមកខ្មាស់ទេវតាមែនណាញោមអូអាយុខ្លីប៉ុន្តែលយអូយលយ70 80នឹងដើរអួតគេពេញទៅភូមិអាយុប្រមាណហើយអ្នកខ្ញុំ81ហើយបងប្រាស់មួយឆ្នាំទៀតណាអូសើចង់អួតតែគាត់ហ្នឹងបងប្រាស់ទៀត81ប្រាស់បាទ8គាត់ណាមែនទេញោមធ្លាប់ឮហ៎មកកកោហើយអាយុប៉ុណ្ណឹងហើយយើងមានអីត្រូវលយដាក់គេឥឡូវយើងគិតមើលលយអាម៉េចញាតិញោមភ្លេចខ្លួនមិនតាន់ដឹងអីណាផងឥឡូវស្រាប់មកចំណាស់ហ្នឹងអស់ហើយណាដូចយាយមើលយាយក្រោយមើលគ្នាឯងទៅដឹងសក់សិតតែពាក់បាំងអាស័យអស់ហើយណាហើយទឹមកំមុំថ្ងៃមុនណាមែនទេញោមហើយបងខាងមុខនេះក៏មិនប្រហែលទឹមថ្ងៃមុនវ័យក្មេងឥឡូវចាប់ដើមប្រែប្រួលរូបកាយបាទហើយមិនយូរទេ10 20ឆ្នាំទៀតមុខខុសហ្នឹងទៀតចឹងបើយើងវិភាគទៅស្ដាប់មាលាភិរីទេវបុត្រនិយាយចឹងយើងភ្ញាក់ខ្លួនហ្មងអោណោចេះបានប្រពន្ធឯងឆ្លាតដឹងខ្លួនតាន់កើតទៅតាន់ព្រះកើតទៅតាន់ពុទ្ធសាសនាកើតទៅតាន់មានប្រសង់ស្រាប់តែសាងបុណ្យមករវិញកុំអីប្រពន្ធឯងដឹងទៅដល់ណាឃើញទេញោមញាតិញោមឃើញទេសង្វេគញាតិញោមបើចឹងបើនិយាយពីរឿងនោះហើយយើងនិយាយខ្លួនយើងវិញសំគួរហើយកុំបណ្ដោយពេលវេលាព្រោះពេលវេលាលឿនណាស់ញោមណាលឿនណាស់ដេកចាំពេលវេលាយូរណាស់តែបើមិនចាំពេលវេលាទេលឿនណាស់ញាតិញោមលឿនដូចអាត្មាទទួលទេសនាញោមនៅព្រែកហូរចរចាគ្នាពីព្រឹកហើយម្ដងហើយថាម៉ោង3យើងមិនបានចាំមកម៉ោង3ណាឥឡូវធ្វើនេះធ្វើនោះអញម៉ោង2បាទហើយលឿននោះលឿនទៅនិយាយគ្នាម៉ោង8 9ព្រឹកសោះ ហើយឥឡូវមិនយូរប្រហែលទេតែអេវ៉ាំងប្រហែលណាថ្ងៃលិចបាត់ទេណាញោមមែនទេញោមហើយតែថ្ងៃលិចហូបឆ្អែតលក់បាត់ទេលក់ហើយមិនស្រួលណាស់បើកថ្ងៃបាត់ព្រឹកឡើងទៀតអត់យូរទេទៅទៀតឡើយទៅក៏ចេះទៅមុខហើយមែនទេញោមអញ្ចឹងសំណួរដែលអាត្មាប្រាប់ញោមមិញថាតើធ្វើបុណ្យឲ្យញាតបានទេអត់ឲ្យឪម៉ែធ្វើបុណ្យឲ្យកូនបានអត់ចម្លើយបញ្ជាក់វិញថាជាញាតបានទាំងអស់គ្នាណាញោមណាបានទាំងអស់គ្នាឥឡូវយើងមើលប្របាទពំពិសាដែលពួកប្រែតនឹងមកយំមើលប្រមាណកាប់ហើយនៅរកឃើញណាញោមហើយសុំបញ្ជាក់ប្រាប់ញោមបើញាតយើងគេនៅស្គាល់យើងណាមានតែយើងទេអត់ស្គាល់ញាតនោះញាតគេនៅស្គាល់យើងបានជាអាត្មាហ៊ានថាអញ្ចឹងអាត្មាមើលតាមគម្ពីរធម្មបទមើលតាមរឿងរ៉ាវដែលព្រះសម្ដែងណាញោមណាមានទេវតាខ្លះ8 9ជាតិមុនមកស្គាល់កូនជាតិហ្នឹងញាតិញោមមើលមកប្រាប់កូនណាដូចតផស្សៈនិងពលិកៈញោមធ្លាប់លើឈ្មោះគាត់ទេព្រះអង្គត្រាស់ដឹងដបងថ្មីនោះតផស្សៈនិងពលិកៈពួកគាត់ហ្នឹងអ្នកជំនួញនៅតំបន់សង្កតរៈចេតិយនៅប្រទេសភូមារាល់ថ្ងៃហ្នឹងប៉ុន្តែគាត់ជួញដោយរទេះទៅដល់ដែនរបស់ឧរុវេលាសេនានិគមសប្តាហ៍ថ្ងៃដល់ប្រទេសឥណ្ឌាពួកគាត់ទៅជួញពីភូមាទៅដល់ឥណ្ឌាទៅជួញតែរហូតនឹងឯងប៉ុន្តែមិនដែលចាប់អារម្មណ៍ទេសប្តាហ៍ថ្ងៃហ្នឹងព្រះត្រាស់ដឹងហើយគាត់បើកបរទេសគាត់តាមផ្លូវហ្នឹងគ្នាគាត់ពីរនាក់តផស្សៈមួយពលិកៈមួយមិត្តភក្តិគាត់ហើយមិត្តភក្តិទេមិនមែនបងប្អូនទេមិត្តភក្តិញោមអើយមិត្តភក្តិមិនមែនបងប្អូនទេណាដូចថាជំនួញមួយគ្នារស៊ីមួយគ្នាអញ្ចឹងទៅជាមិត្តភក្តិរាប់អានគ្នាស្មោះស្ម័គ្រទៅសាប់ដល់មកកាត់ដើមឈើហ្នឹងបើចូលទៅក្នុងដើមពោធិព្រឹកធំហ្នឹងពពុទ្ធនឹងក្រោមដើមពោធិព្រឹកហ្នឹងហើយដែលព្រះអង្គត្រាស់ដឹងបានប្រមាណ7សប្តាហ៍នោះគង់នៅក្រោមដើមពោធិព្រឹកលើរតនបល្ល័ង្កលោកមានតន្តនាទេលោកនៅសោយវិមុតសុខមកសាប់ដល់មកដល់ក្បែរហ្នឹងទេវតានាងទេពធីតាម្នាក់គេហៅទេវតារក្សាដើមឈើញោមរុក្ខទេវតានាងហ្នឹងមានវិមាននឹងដើមឈើហ្នឹងសាប់ដល់ឃើញតផស្សៈពលិកាកថានេះកូនអញកូនប្រុសចឹងអ្នកទាំងពីរហ្នឹងកូនគាត់តែគាត់ទាំងពីរអ្នកគ្នាគាត់ពួកម៉ាក់ទេមិនមែនបងប្អូនគ្នាទេឃើញទេញោមតែកាលពី7ជាតិមុនគាត់ទាំងពីរដែរហ្នឹងកូនគាត់ចឹងទេវតាគេស្គាល់ហ្នឹងកូនអញតើគួរប្រាប់កូនឲ្យអត់បើមិនប្រាប់កូនទេកូនអត់ដឹងព្រះត្រាស់ទេកូននឹងបរទេសទៅធម្មតាហើយទេមិនអាចទេតើប្រាប់កូនអញនឹងត្មងគេថាកូននឹង7ជាតិមុនណាញាតិញោមហើយញោមមិនដឹងយើងមិនដឹងបើទេវតាគេដឹងអញ្ចឹងគេថាកូនអញកាលពី7ជាតិមុនណាកូនអញតើតែបង្ហាញខ្លួនតផស្សៈនិងពលិកៈបណ្ឌិតទាំងពីរហ្នឹងសួរតណែឯងជាស្អីតែយើងទេវតានឹងដើមឈើហ្នឹងធ្លាប់ជាម៉ែណែឯងកាលពី7ជាតិមុននិយាយត្រង់ចឹងហ្មងយើងធ្លាប់ម៉ែណែឯងទាំងពីរនាក់ហ្នឹងកូនយើងទាំងកាលពី7ជាតិមុនឃើញទេញាតិញោមអូចុះឥឡូវហេតុអីបានមកពាំងផ្លូវខ្ញុំថាកូនណាមិនងាយអ្នកណាបានជួបព្រះទេឥឡូវព្រះពុទ្ធត្រាស់ដឹងហើយចូលកូនទៅមណ្ឌលពោធិព្រឹកដើម្បីថ្វាយបង្គំព្រះអង្គទៅនោះនឹងបានកុសលធំហើយលឺអញ្ចឹងបាត់ពីនឹងឈឹងទៅកូនលឺអញ្ចឹងក៏នាំគ្នាធ្វើដំណើរទៅកាន់មណ្ឌលពោធិព្រឹកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងឃើញព្រះអង្គថ្វាយបង្គំព្រះអង្គប្រទានប្រកេសធាតុ8រស័យនោះមិនបាន8រស័យហ្នឹងមកដាក់សង្កតរៈចេតិយនៅប្រទេសភូមារាល់ថ្ងៃចេតិយមាសហ្នឹងកន្លែងជនជាតិភូមាគោរពបូជាកក្រឹកកក្រែងហ្នឹងគឺសង្កតរៈចេតិយដែលមានប្រកេសធាតុ8សរសៃរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ហើយបានជាបាសកដំបូងគេប៉ុន្តែបានតែ សរណៈតែ3ឯងតែ2ឯង គឺបានពុទ្ធពធអត់តាន់មានប្រសង់ឯកាលនោះណាញាតិញោមញាតិញោមអើយនេះអាត្មាគ្រាន់តែប្រាប់ញោមតែទេវតាគេស្គាល់យើងតែយើងអត់ស្គាល់ម៉ែយើងទេមែនទេញាតិញោមបើទេវតាគេស្គាល់យើងប្រែតក៏គេស្គាល់យើងដូចគ្នានោះព្រោះគេអាយុវែងប៉ុន្តែគាត់នៅយើងខ្លីពេកកើតងាប់កើតងាប់កើតឡប់ទៅឡប់មកពេលខ្លះយើងភ្លេចខ្លួនយើងថាតើយើងគួរធ្វើអ្វីសម្រាប់ខ្លួនយើងមែនទេញាតិញោមឥឡូវដូចញោមធ្វើបុណ្យឲ្យកូន5ឆ្នាំហ្នឹងអញ្ចឹងកាលពីមុនហេសយញោមក៏ត្រូវជាកូនរបស់គាត់ហ្នឹងដែរត្រឡប់ទៅត្រឡប់មកវិលទៅវិលមកសង្សារវដ្តញាតិញោមណាហើយអាត្មាឲ្យញោមតាមស្រួតញាតគ្នាទៀតមិនដឹងសង្ស័យមានប្រពន្ធអាត្មាកាលពី20ជាតិមុនដល់ហ្នឹងឧទាហរណ៍ណាបាទឬក៏មានម៉ែអាត្មាមានឪអាត្មាកាលពី8 9 10ជាតិមុនក៏ថាបានដែរមែនទេញាតិញោមអញ្ចឹងបើយើងគិតវាវិលជុំអញ្ចឹងណាសង្សារវដ្តហ្នឹងអញ្ចឹងត្រឡប់ទៅត្រឡប់មកដូច្នេះហើយបានថាញាតឆ្ងាយនិងញាតចិត្តញាតដូចគ្នាតែមិនត្រូវគុំគួនមិនត្រូវប្រហារមិនត្រូវស្អប់មិនត្រូវកើតចិត្តថ្នាំងថ្នាក់ជាមួយគ្នាទេគួរកប់បីមានមេត្តាអាណិតស្រឡាញ់សន្តោសប្រុសប្រណីគ្នាទៅវិញទៅមកអាហ្នឹងគេហៅថាញាតលឺឯងញាតិញោមចឹងម៉ែឪធ្វើបុណ្យឲ្យកូនមានទាស់អីអត់ទាស់ទេបញ្ជូនដូចគ្នាអ្នកក្នុងសម័យព្រះមានរឿងចេះមួយម៉ែនិយាយរឿងហ្នឹងឲ្យស្ដាប់ព្រាហ្មណ៍ម្នាក់គាត់ហ្នឹងគាត់មានឪពុកគាត់ជាទីស្រឡាញ់ជាកហបតីណាញោមដល់ពេលឪជាទីស្រឡាញ់របស់គាត់ស្លាប់ទៅគាត់នឹងឯងឡើងតួនាទីជាកហបតីជំនួសប៉ុន្តែនិយាយពីថាពេលណាក៏តែយំពេលណាក៏តែកើតទុកពេលណាក៏តែកំសត់បាត់ឪជាទីស្រឡាញ់កំសត់ញាតិញោមយំរហូតដល់វែងយំដល់វង្វេងខ្មោចឪគេយកទៅបូជាបាត់គេយកទៅកប់បាត់ដែរណាណាមកក៏សួរមានឃើញឪខ្ញុំហ៎វែងណាញោមណាឪមានឃើញឪខ្ញុំហ៎វែងចឹងដើរតាមផ្លូវណាណាក៏សួរគេដែរឲ្យតែឃើញអ៊ំមានឃើញឪខ្ញុំទេបងមានឃើញឪខ្ញុំទេវែងញោមអត់តាន់វែងទេតិចទៀតបានវែងឥឡូវមិនតាន់វែងទេចាំមើលតិចទៀតដល់វែងបែបអញ្ចឹងណាញោមណាហ្នឹងហើយវែងអញ្ចឹងពេលខ្លះសួរអញ្ចឹងសួរដែរយ៉ាងនេះញោមមានឃើញឪខ្ញុំទេមានឃើញឪខ្ញុំទេដល់ពេលថ្ងៃមួយព្រះបរមសម្ពុទ្ធព្រះអង្គមើលឧបនិស្ស័យថាបើអត់តថាគតទេណាកហបតីនឹងនៅតែវែងចឹងរហូតហើយកហបតីនឹងដល់នៅសរណៈមានព្រះរតនត្រ័យជាទីពឹងនៅពេលដែលស្ដាប់ធម្មកថារបស់តថាគតចប់ស្អែកឡើងព្រះអង្គទៅដាប់ដោយបាតជីវរទៅអត់មានទៅណាទេទៅឈរនៅមុខផ្ទះកហបតីនឹងហ្មងណាញោមញោមបើយើងធម្មតាដូចថ្មអីដើររ៉ាត់យកហ្នឹងណាដាក់ឈប់ហ្នឹងបើគេមិនដាក់ទៅទៀតតែព្រះអត់ទេបោះពួយពីហ្នឹងគឺទៅដល់ផ្ទះហ្នឹងហ្មងបាទហើយយើងរាល់ថ្ងៃទៅមកសបាយអញ្ចឹងទៅញោមណាដាក់ក៏ដាក់មិនដាក់ក៏អត់ពេលខ្លះចំមកគេឆ្លោះគ្នាគេមើលមុខយើងកាលនៅវត្តបទុមដបងសាកម្ដងពីរដងអីយ៉ាខ្លះឃើញទេបើធ្វើមិនឃើញណាធ្វើមិនឃើញយើងបាក់ចិត្តណាលោកចាបាក់ចិត្តមិនដឹងធ្វើម៉េចឲ្យគេឃើញហើយប៉ុន្តែគេឃើញវាធ្វើមិនឃើញហើយយើងស្មានគេអត់ឃើញមែនខំកវីឆាត់ចុះឆាត់លឿងញោមចំណាំអញ្ចឹងណាឆាត់លោកគឺឆាត់លឿងលឺហើយញោមលោកអត់ប្រើឆាត់ខៀវឆាត់ស្អីទាំងអស់គឺប្រើសាត់ឆាត់លឿងហ្នឹងហ្មងម៉េចញាតិញោមឆ្ងល់ទេអត់បាច់ឆ្ងល់ទេជាទីផ្សាររបស់ពុទ្ធសាសនាជា marketing ណាញោមណាបើប្រើឆាត់ខ្មៅញោមមើលមិនងាយឃើញហើយដល់ប្រើឆាត់លឿងមើលទៅនោះលោកមកលោកឃើញទេញោមហើយដល់មកដល់ញោមឃើញចេះកវីវាកើអូលោកមែនឯងអើយលោកអាហ្នឹងទីផ្សារលោកទេហ្នឹង តែពុទ្ធមិនមែនដូចលោកយើងអីទៅរ៉ាត់ចឹងទេគឺទៅដល់ផ្ទះហ្នឹងហ្មងព្រោះឃើញឧបនិស្ស័យណាញាតិញោមទៅដល់ឈប់មកផ្ទះខាប់ប្តីឃើញអូព្រះអង្គក្រាលអាសនៈហើយនិមន្តព្រះអង្គគង់លើអាសនៈបូជាទានមានវត្ថុទានមានតយទានអីចឹងទៅព្រះអង្គឆាន់ឲ្យសពគ្រប់ទៅបានសួរព្រះទៀតញាតិញោមនៅវែងទៀតណាសួរព្រះបើពិតព្រះអង្គមានឃើញឪខ្ញុំព្រះអង្គទេព្រះអង្គហើយមានឃើញឪខ្ញុំទេបាត់ឪខ្ញុំយូរហើយដឹងម៉េចទេព្រះអង្គត្រាស់ថាជាមនាលកហបតីណែឯងសួរឪពីអតីតឬឪបច្ចុប្បន្នឬក៏ឪអនាគតព្រះអង្គសួរចឹងចាប់ផ្ដើមលែងវែងវិញឆ្ងល់ហ្មងទេញោមព្រះអង្គសួរចឹងវិញណែឯងសួរតថាគតតើចង់សួរឪអតីតឪបច្ចុប្បន្នឬឪអនាគតចង់វគ្គវិញអីយ៉ាឆ្ងល់របស់ពិតព្រះអង្គមានឪច្រើនម្ល៉េះមានទាំងឪអតីតមានទាំងឪបច្ចុប្បន្នមានទាំងឪអនាគតព្រះអង្គត្រាស់ថាមនាលកហបតីមនុស្សយើងម្នាក់ម្នាក់ឪមានទាំងអតីតឪមានទាំងបច្ចុប្បន្នឪមានទាំងអនាគតម៉ែក៏អញ្ចឹងតើអ្នកសួររកឪមួយណាខ្ញុំព្រះអង្គសួររកឪបច្ចុប្បន្នហ្នឹងឯងឪបច្ចុប្បន្នហ្នឹងស្លាប់ហើយចុះឪអតីតក៏ស្លាប់ដែរចុះឪអនាគតអត់តាន់មកដល់ប៉ុណ្ណឹងមានឪទៀតឃើញទេចឹងអ្នកឯងគ្រាន់តែយំសោកសំណោះអឡោះអាល័យហ្នឹងច្រើនមកហើយតែនៅបន្តទៀតឪអនាគតនឹងមានទៀតនឹងយំឪអនាគតបន្តទៀតឃើញទេញាតិញោមចឹងព្រះអង្គត្រាស់ថាអញ្ចឹងបានភ្ញាក់ខ្លួនអអញហើយមិនគួរណាអីមកសំណោះសំណោករហូតទេភ្ញាក់ខ្លួនព្រឹកថ្វាយខ្លួនឯងជាឧបាសកលែងវែងតាំងពីហ្នឹងទៅណាញោមចឹងបានយើងទាំងអស់គ្នាចឹងដែរណាមិនឲ្យស្ដាយទេសំណោះហើយប៉ុន្តែសង្សារវដ្តហ្នឹងគឺធ្លាប់យំធ្លាប់សំណោះធ្លាប់ស្ដាយហ្នឹងច្រើនហើយច្រើនណាស់ណាញោមអាត្មាក៏ធ្លាប់ញោមក៏ធ្លាប់មែនទេញោមចឹងបើយើងគិតធ្លាប់ទាំងអស់គ្នាណាញោមតែសួរតែយើងកាត់ការស្រឡាញ់បានទេកាត់មិនបានទេកាត់មិនបានព្រះអង្គគង់នៅកណ្ដាលក្រុងរាជក្រឹសក្រុងរាជក្រឹសមានភ្នំ5ព័ទ្ធជុំវិញដូចជាកផែងអញ្ចឹងនៅដល់រាល់ថ្ងៃហ្នឹងស្រុកឥណ្ឌានៅកណ្ដាលក្រុងហ្នឹងព្រះអង្គត្រាស់ទៅជាមួយអនន្តមនាលអនន្តអ្នកឃើញភ្នំវិបលៈទេភ្នំឈ្មោះភ្នំវិបលៈមួយបើពិតព្រះអង្គឃើញភ្នំវិបលៈធំទេធំណាព្រះអង្គវែងណាវែងណាព្រះអង្គហ្នឹងកំណននៃឆ្អឹងរបស់យើងម្នាក់ម្នាក់ក្នុងវត្តដាក់នេះបើកមិនធំប៉ុណ្ណឹងមិនតាន់បានកំណឆ្អឹងដែលយើងត្រូវកនឹងស្លាប់កើតស្លាប់ធំជាងភ្នំវិបលៈហ្នឹងទៅទៀតកំណឆ្អឹងឃើញទេញោមចឹងច្រើនហើយមែនទេញោមណោះព្រះអង្គក៏និមន្តមកវត្តភិក្ខុសង្ឃក៏សន្ទនាគ្នាគិតទៅព្រះអង្គអស្ចារ្យណាស់ណោះគេហបតីនឹងតាំងពីវង្វេងណានាក៏សួររជួបណានាក៏សួរឪទៅណាឪទៅណាឥឡូវឈប់សួរសពព្រះអង្គអស្ចារ្យណាស់បានព្រះដ៏មានពភាព្រះអង្គត្រាស់ណាព្រះអង្គត្រាស់មនាលភិក្ខុទាំងឡាយមិនមែនតែឥឡូវទេកាលមុនក៏តថាគតធ្លាប់រងាប់សេចក្តីក្រោធរបស់ខបតីនឹងដែរអញ្ចឹងភិក្ខុសង្ឃលឺអញ្ចឹងសូមព្រះអង្គសម្ដែងអំពីអតីតមួយទៀតអញ្ចឹងញាតិញោមស្ដាប់រឿងនឹងមួយទៀតណាញោមណាហ្នឹងហើយកាលអតីតកាលណែគេហបតីហ្នឹងឈ្មោះសុជាតិឈ្មោះសុជាតិមានកូនប្រុស2នាក់ញោមកូនប្រុសបងនិងកូនប្រុសប្អូនស្រឡាញ់កូនអើយស្រឡាញ់ស្រាប់ដល់ថ្ងៃមួយអាកូនប្រុសបងនោះស្លាប់ទៅញោមស្លាប់និយាយពីថាខ្លួនវាមានសម្បត្តិមហាសាលដែរកូនស្លាប់ទៅរៀបចំភ្នោឲ្យស្អាតមួយថ្ងៃយកតាអាហារទៅ ទៅចាក់នៅមុខភ្នោជាហៅកូនអើយដល់ម៉ោងបាយព្រឹកហើយកូនយកដាក់នឹងទៅថ្ងៃត្រង់មកទៀតកូនណាដល់ម៉ោងបាយថ្ងៃត្រង់ហើយកូនល្ងាចទៅទៀតកូនណាដល់ម៉ោងបាយល្ងាចហើយនិយាយពីថាហៅរហូតយុទ្ធចាក់លោកគ្មានធ្វើអីកើតទេមួយថ្ងៃគិតទៅកន្លែងហ្នឹងញោមព្រះបរមពោធិសត្វយើងកើតជាកូនដែរកូនគាត់ដែរតែកូនប្អូនបើមិនជួយសង្គ្រោះឪពុកអត់បានធ្វើអីកើតទេមួយថ្ងៃយកទៅចាក់អាកំណនៃអាហារនិងការជូនដល់កូនទាំងសម្លៀកទាំងបំពាក់ហ្នឹងឡើងខ្ពស់ជាងភ្នោដែលកប់កូនហ្នឹងទៅទៀតញោមអត់អីណាហ្នឹងហើយទៅទៀតចឹងព្រះបរមពោធិសត្វលោកមិនដឹងថាត្រូវយ៉ាងម៉េចជួយឪពុកគាត់ណាថ្ងៃមើលគាត់ចេញពីក្រុងនោះឈ្មោះក្រុងពារាណសីក្នុងសម័យប្របាទព្រហ្មទត្តដល់តែចេញក្រៅក្រុងទៅស្រាប់តែឃើញមេគោមួយងាប់ស្រឡះហ្មងណាមានងាប់អីមកទៅតក់អីទេងាប់ស្រឡះស្រាប់ក៏ចេញពីផ្លូវហ្នឹងទៅដល់មុខមេគោហ្នឹងលុតជង្គង់យំយកហ្មងយំមកឆ្អែតអ្នកស្រុកអ្នកភូមិគេដើរចូលក្រុងចេញក្រុងគេឆ្ងល់កូននេះដូចកូនរបស់សុជាតិតកហបតីឯតាចុះមិនបានមកយំសំណោះគោងាប់ហ្នឹងទៅវិញយំមកឆ្អែតទៅរកស្មៅមកដាក់ឲ្យគោហ្នឹងស៊ីគោអើយដល់ម៉ោងស៊ីស្មៅឲ្យកោឡើងមកស៊ីស្មៅប៉ុន្តែគោហ្នឹងងាប់បាត់ហើយលោកធ្វើអញ្ចឹងដើម្បីឲ្យអ្នកក្រុងហ្នឹងឃើញទាំងអស់គ្នាចេញចូលទៅឃើញអញ្ចឹងមួយថ្ងៃពីរថ្ងៃស៊ាំធ្វើអញ្ចឹងគេឃើញគ្រប់គ្នាម៉ោងឲ្យស៊ីស្មៅហៅគោឲ្យស៊ីស្មៅម៉ោងឲ្យផឹកទឹកហៅគោឲ្យផឹកទឹកហើយគេយំទួញមួយគោហ្នឹងគេឆ្ងល់គ្រប់គ្នាគោហ្នឹងងាប់អីតែមិនទៅហៅឲ្យស៊ីស្មៅទៅវិញអូសង្ស័យតែឆ្កួតត្មងកូនសុជាតិតាហ្នឹងយករឿងហ្នឹងទៅប្រាប់ដល់កហបតីដែលឈ្មោះសុជាតិតណោះថាលោកកហបតីកូនប្រុសរបស់លោកណាកូនបងស្លាប់ណោះអាកូនប្អូនឆ្កួតហើយឃើញទេញោមឆ្កួតតែម៉េចឆ្កួតតែម៉េចរឿងអីទេខ្ញុំមិនច្បាស់ទេបើឃើញយំទួញខ្មោចគោឬងាប់ឲ្យខ្មោចគោឡើងស៊ីស្មៅណោះនៅក្រៅក្រុងយំរហូតនេះលើតែកូនដូចតំណងតែឆ្កួតទៅរមងញោមបើកូននេះងាប់ហើយកូននោះឆ្កួតទៀតចប់ហើយឯងឆ្កួតហើយទៅរកកូនហ្នឹងទៅដល់ពងយំចឹងមែនដល់លឺឪពុកមកយំខ្លាំងជាងមុនកោឲ្យកោឡើងស៊ីស្មៅកោអើយដេករហូតដល់ឡើងស៊ីស្មៅទៅសុជាតិតកហបតីប្រាប់ថាណែកូនឯងទៅយំសោកអម៉េចគោវាងាប់ទៅហើយឲ្យវាស៊ីស្មៅអម៉េចបើវាងាប់ទៅហើយនេះឥឡូវគេល្បីគ្រប់គ្នាថាកូនឯងនោះឆ្កួតឪគេថាខ្ញុំឆ្កួតវាសមហើយឪខ្ញុំយំគោវាអត់ស៊ីស្មៅដេករហូតម៉ោងស៊ីក៏វាមិនឡើងមកស៊ីយកស្មៅមកកមិនក៏គោវាមិនស៊ីប៉ិនបើខ្ញុំឆ្កួតឪឯងក៏មិនជាប្រមាណព្រោះខ្ញុំយំគោវាងាប់វាអត់ស៊ីស្មៅឪយំកូនឪឯងស្លាប់យកទៅចាក់មុខហ្នឹងអត់ព្រមអស់ដែរអត់ព្រមឡើងមកស៊ីដែរអញ្ចឹងបានន័យថាបើគេថាខ្ញុំឆ្កួតឪក៏ប្រហែលជាឆ្កួតដែរតែភ្ញាក់ខ្លួនព្រើតអើមែនវិញអញឆ្កួតជាងកូនអញទៀតព្រោះកូនអញងាប់យូរហើយនៅតែអញ្ចឹងរហូតអញ្ចឹងអញឆ្កួតជាងកូនទើបបានព្រះបរមពោធិសត្វលោកថានេះខ្ញុំមិនមែនឆ្កួតទេតែខ្ញុំចង់ឲ្យឪដឹងថាអាបងវាស្លាប់ទៅវាអញ្ចឹងដូចគោនឹងអញ្ចឹងយកមកចាក់នៅតែអាបងឡើងមកហូបមិនបានដែរដូចគោនឹងអញ្ចឹងទោះបីយកស្មៅមកឲ្យស៊ីយ៉ាងណាក៏ គោហ្នឹងមិនអាចឡើងមកស៊ីដែរអញ្ចឹងមានតែបញ្ជូនបុណ្យកុសលឲ្យទៅគាត់ទៅបានត្រឹមត្រូវឃើញទេញាតិញោមបានសជាតិតៈហ្នឹងលោកចាត់ចែងធ្វើទានទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ធម្មនាលភិក្ខុទាំងឡាយសុជាតិតៈកហបតីកាលនោះបានមកជាកហបតីឥឡូវហ្នឹងដែលឪស្លាប់ទៅណែដើរសួរឪរហូតណែឃើញទេញោមឯកូនពៅរបស់គាត់កាលនោះគឺតថាគតនេះឯងចឹងឥឡូវញោមគិតសិនកាលមុនកូនស្លាប់ក្រោយមកអ្នកដែលស្លាប់ហ្នឹងឪវិញឃើញទេញាតិញោមឃើញត្រឡប់ទៅត្រឡប់មកទេញាតិញោមញាតិញោមអើយឃើញទេឃើញត្រឡប់ទៅត្រឡប់មកហើយកាត់ពីជាតិមុននោះយំដោយសារកូនអាបងស្លាប់ស្រាប់ដល់ឥឡូវនេះអាកូនបងស្រាប់មកធ្វើជាឪគាត់វិញដល់ធ្វើជាឪគាត់ដល់ស្លាប់គាត់យំមិនដែរចឹងបានព្រះអង្គសួរថាសួររកឪបច្ចុប្បន្នឪអតីតឬក៏ឪអនាគតឃើញទេញាតិញោមចឹងបើនៅតែរអញ្ចឹងនៅតែកើតទុកចឹងរហូតចឹងមានតែចាត់ចែងបុណ្យបញ្ជូនទៅឲ្យដូចថ្ងៃនេះតក្ខិណានុបទានឧទ្ទិសកុសលជូនចំពោះដល់អ្នកស្លាប់គម្រប់5ឆ្នាំគ្មានអីឲ្យក្រៅពីបុណ្យហ្នឹងទេញាតិញោមណាអត់មានអីឲ្យទេមានតែធ្វើតក្ខិណានុបទានអញ្ចឹងឧទ្ទិសជូនទៅឲ្យបើយើងយកតកនៅមុខភ្នោនៅមុខឆ្អឹងក៏អត់បានហូបអត់កើតអញ្ចឹងមានតែផ្ញើតាមរយៈតក្ខិណាយបុគ្គលគឺអ្នកមានសិលហើយបញ្ជូនតក្ខិណានុបទានឧទ្ទិសដល់គាត់ទៅសូមអនុមោទនាចប់ប៉ុណ្ណឹងណាញោមណាហ្នឹងអញ្ចឹងការសម្ដែងធម្មទេសនាប្រមាណប៉ុណ្ណេះលះលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទទាំងអស់សូមបានសុខចម្រើនប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាអយ៉ាងសង្កេអ្នកសមត្តាពធទេសនាចប់ប៉ុណ្ណេះអេវ៉ា។